ជំរាបលោកថា កូនស្រីលោកណា សម្រស់ស្អាតដូចបុប្ផាខ្ញុំលួចសម្លឹងចង់បានរូបនាងជាភរិយាតើលោកមេឃុំគិតយ៉ាងណាដែរលោកអើយកូនក្រមុំលោក នាងជាអ្នកតស៊ូពិត ខំរៀនខំគិត មិនដែលគិតរឿងកម្មសាន ជួយការងារផ្ទះមិនឲ្យលោកពីបាក់ប្រាន កូនស្រីល្អបែបនេះរកឯណាបានលោកអើយរំយើងរំលែងកំសាន្តក្នុងវងរំក្បាច់រំក្បាច់ខ្មែរយើងណាសប្បាយរីករាយក្រោមពន្លឺចន្ទថ្លាផ្ដល់កម្លាំងចិត្តដល់អ្នកតស៊ូគ្រប់គ្នា បើលោកយល់ព្រមខ្ញុំសូមលើកខាន់ស្លារៀបការតាមច្បាប់តាមប្រពៃណីដូនតា សន្យាថែរក្សាកូនស្រីលោកអស់មីដូនតា សន្យាថែរក្សាកូនស្រីលោកអស់មួយសង្ខារៀបការតាមច្បាប់តាមប្រពៃណីដូនតា សន្យាថែរក្សាកូនស្រីលោកអស់មួយសង្ខារស់នៅមានសុខមង្គលរហូតតទៅរស់នៅមានសុភមង្គលរហូតតទៅរំយើងរំលែងកំសាន្តក្នុងវងរំក្បាច់រំក្បាច់ខ្មែរយើងណាសប្បាយរីករាយក្រោមពន្លឺចន្ទថ្លាផ្ដល់កម្លាំងចិត្តដល់អ្នកតស៊ូគ្រប់គ្នា សប្បាយរីករាយក្រោមពន្លឺចន្ទថ្លាផ្ដល់កម្លាំងចិត្តដល់អ្នកតស៊ូគ្រប់គ្នារំខ្មែរយើង។